Holliday Media សូមជម្រាបសួរដល់លោកលោកស្រីដែលកំពុងតែទស្សនានៅវីដេអូនេះនៅពេលនេះខ្ញុំនឹងនាំអារម្មណ៍អ្នកទាំងអស់គ្នាមកជួបជាមួយនឹង FIAT HYMERCAR Free 600 Series ឆ្នាំ2019ជាមួយនឹងកន្លែងកំសាន្តបឹងធម្មជាតិទំនប់តាសានតំបន់កំសាន្តធម្មជាតិបឹងតាសាលគឺជាកន្លែងកំសាន្តដ៏មនោរម្យមួយដែលមានភ្នំហុំព័ទ្ធជុំវិញជាច្រើននៅពេលដែលលោកអ្នកឃើញទេសភាពបែបនេះលោកអ្នកប្រកាសជាចង់មកលំហែកាយជាមួយនឹងគ្រួសារដ៏តូចមួយហើយមែនទេសម្រាប់ការបោះជំរំឬមួយក៏បោះតង់វាពិតជាពេញនិយមណាស់នៅក្នុងសម័យ COVID នេះដោយវាមានហានិភ័យតិចជាងក្នុងការទៅគេងនៅតាមសណ្ឋាគារឬមួយក៏ Resort មួយចំនួនហើយអ្វីដែលកាន់តែប្រសើរជាងនេះប្រសិនបើលោកអ្នកមានរយន្តផ្ទះចល័តកំសាន្តមួយគ្រឿងនេះដោយលោកអ្នកអាចលំហែកាយជាមួយនឹងមិត្តភ័ក្តិឬមួយក៏ក្រុមគ្រួសារបានFIAT HYMERCAR Free 600ដែលបំពាក់ម៉ាស៊ីនម៉ាស៊ូត 2.3L មាន4ស៊ីឡាំងផលិតបាន150សេះប្រអប់លេខ6វាអូតូធុងប្រេងម៉ាស៊ូតយើងអាចដាក់ចំណុះបានរហូតដល់ទៅ120លីត្រផ្នែកខាងក្នុងមាន4កៅអីសម្រាប់អ្នកធ្វើដំណើរដែលកៅអីជួរទី1អាចបង្វិលមកខាងក្រោយសម្រាប់ពេលឈប់សម្រាប់ញ៉ាំអាហារជុំគ្នាឬពិភាក្សាការងារបានយ៉ាងងាយស្រួលផងដែរចង្ក្រានចម្អិនអាហារទូខ្លាសេនិងបន្ទប់ទឹកនៅខាងឆ្វេងដៃផ្លូវទៅកាន់បន្ទប់គេងខាងក្រោយសម្រាប់មនុស្សធំ2នាក់ដែលក្រាលដោយពូកទន់ល្វើយគួរឲ្យចង់គេងចំណែកឯបន្ទប់គេងសម្រាប់មនុស្ស2នាក់ទៀតគឺនៅខាងលើដំបូលអាចងាយស្រួលស្រូបយកខ្យល់អាកាសនិងគយគន់ទេសភាពនាពេលរាត្រី